ាកទាញមើលថាដើមឈើនេះជាប្រភេទដើមឈើអីខ្ញុំជឿថាអ្នកទាំងអស់គ្នាច្បាស់ជាធ្លាប់ឃើញហើយនឹងឃើញសឹងរាល់ថ្ងៃហ្មងប៉ុន្តែអត់ដែរចាប់អារម្មណ៍ទេជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះសូមធ្វើការណែនាំដើមឈើធំមួយប្រភេទដែលអ្នកទាំងអស់គ្នាតែងតែឃើញជារៀងរាល់ថ្ងៃប៉ុន្តែមិនដែរដឹងថាដើមនឹងវាធំដល់ម្លឹងប្រភេទដើមឈើនៅក្នុងវីដេអូនេះជាប្រភេទដើមស្វាយបងប្អូនអានេះជាប្រភេទដើមស្វាយព្រៃអញ្ចឹងអាយុកាលវាច្បាស់ជាវាមានអាយុកាលច្រើនហើយទៅពុកវាធំហើយវាខ្ពស់ដល់ម្លឹងអញ្ចឹងអ្នកទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ជាមួយនឹងដើមឈើប្រភេទដើមឈើរយឆ្នាំអ្នកទាំងអស់គ្នាអាចតាក់ទងជាមួយនឹងភ្នាក់ងារនគររាជបានឬក៏សួរព័ត៌មានលម្អិតតាក់ទងជាមួយនឹងដើមឈើច្រើនប្រភេទជាមួយនឹងដើមឈើប្រភេទធំធំអ្នកទាំងអស់គ្នាយើងមានការប្រឹក្សាយោបល់ជាមួយនឹងការដាំជាមួយនឹងប្រភេទដើមឈើច្រើនប្រភេទដែលអ្នកទាំងអស់គ្នាចង់បានហើយវាមានច្រើនតម្រូវការដែលអ្នកទាំងអស់គ្នាអាចជ្រើសបានអញ្ចឹងអ្នកទាំងអស់គ្នាអាចសួរព័ត៌មានលម្អិតបានជាមួយនឹងសួរនគររាជបានណាអញ្ចឹងអ្នកទាំងអស់គ្នាអាចតំណែងតំណងបានតាមរយៈផេកឬក៏លេខទូរស័ព្ទបានដែលបានដាក់ខាងលើអរគុណសម្រាប់ការទស្សនាវីដេអូ